ជំរាបសួរមេមួយទាំងអស់គ្នាថ្ងៃនេះយើងមានអីវ៉ាន់ស្តុកថ្មីចូលទៀតហើយណាមេមួយទាំងអស់គ្នាសម្រាប់ស្តុកសារនេះដែរយើងមានមកជាមួយនឹង Infinix Hot 40i ចាសម្រាប់អីវ៉ាន់នេះស្អាតណាស់មួយ Infinix Hot 40i យើងមានមកជាមួយនឹងពីរពណ៌យើងមានពណ៌មាសហើយនិងពណ៌ខៀវនិយាយទៅអីវ៉ាន់នេះស្អាតខ្លាំងណាស់មួយអីវ៉ាន់ជើងនេះមកស្អាតស្អាតមែនតើណាហើយនឹងមានជាមួយនឹង Redmi 14C ណាចាសម្រាប់ Redmi 14C នេះក៏យើងចូលមកវិញដែរជាមួយនឹង Honor 10 Lite បងបងទាំងអស់គ្នា Honor 10 Lite ពណ៌ខៀវចានិយាយទៅអីវ៉ាន់របស់យើងមានចូលមកច្រើនមែនតើមួយទាំងអស់គ្នា Oppo A5 20 Y12s ជាមួយនឹង Infinix Smart 10របស់យើងយើងចូលមកបានមកគ្រាប់ដែរណា Infinix Smart 10នេះហើយជាមួយនឹង Redmi 6A ណាចា Redmi 6A យើងមានមកជាមួយនឹង stock ថ្មីមួយទៀតហើយអញ្ចឹងសម្រាប់មួយមួយចង់បានអីវ៉ាន់មកទឹកគ្រប់ប្រភេទស្អាតស្អាតណាអាចធ្វើការតាមដាន page របស់ខ្ញុំបានណានិយាយទៅអីវ៉ាន់របស់យើងចូលមករហូតណាមួយមួយអីវ៉ាន់មិនថាអីវ៉ាន់ stock ចាស់ stock ថ្មីទៅគឺយើងចូលមករហូតតែម្ដងណាចាអីវ៉ាន់របស់យើងគឺចូលមកសង្កថារៀងរាល់ថ្ងៃហ្មងណាមួយអីវ៉ាន់ចេញចូលចេញចូលចឹងសម្រាប់មួយមួយចង់បានជាមួយនឹងអីវ៉ាន់មកទឹកគ្រប់ប្រភេទស្អាតស្អាតណាអាចធ្វើការតាក់ទងមកបានណាយើងមានសេវាកម្មផ្ញើជូន25ខេត្តក្រុងហើយនិងសេវាទូទាត់លុយជាមួយនៅខាងក្រុមហ៊ុនអរគុណ។